សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសចាត់វិធានការនិងមិនអនុញ្ញាតឲ្យមានហេតុការណ៍នៅកម្ពុជាដូចនៅបង់ក្លាដេសនោះឡើយការប្រកាសរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងនៅក្នុងពិធីសំណេះសំណាលជាមួយសមាគមអុកញ៉ាកម្ពុជានិងសមាគមអ្នកអភិវឌ្ឍលំនៅឋានកម្ពុជានារសៀតថ្ងៃទី2ខែសីហាឆ្នាំ2024សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញមកប្រកាសថានឹងចាត់វិធានការឲ្យមិនអនុញ្ញាតឲ្យមានហេតុការណ៍កើតមាននៅកម្ពុជាដោយនៅប្រទេសបង់ក្លាដេសនោះទេសម្ដេចក៏បានអំពាវនាវឲ្យពលរដ្ឋបន្តបញ្ចេញមតិចំពោះបញ្ហាជាតិតែកុំធ្វើរឿងទាំងឡាយណាប៉ះពាល់សន្តិសុខសេដ្ឋកិច្ចសម្ដេចធិបតីហ៊ុនម៉ាណែតបានចោទសួរទៅក្រុមមនុស្សដែលចង់រុញស្ថានភាពរបស់កម្ពុជាឲ្យដូចនៅបង់ក្លាដេសមានបានទៅសួរពលរដ្ឋបង់ក្លាដេសថាចង់បានបញ្ហាបែបនោះដែរទេហើយមានសួរទៅប្រជាពលរដ្ឋនៅភ្នំពេញចង់ឃើញភ្នំពេញដោយកាលពីកំឡុងឆ្នាំ2013ធ្វើបាតកម្មរាល់ថ្ងៃកើតមាននៅភ្នំពេញទៀតឬទេសម្ដេចធិបតីហ៊ុនម៉ាណែតក៏បានប្រកាសមិនអនុញ្ញាតឲ្យយករឿង CLV ទៅបង្កើតព្រឹត្តិការណ៍ដោយបង់ក្លាដេសនោះឡើយការចោទសួរបែបនេះរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងនៅក្នុងឱកាសដែលសម្ដេចបានអញ្ជើញជាអធិបតីក្នុងពិធីសំណេះសំណាលនិងពិសាភោជនអាហាររៀបចំឡើងដោយសមាគមអុកញ៉ាកម្ពុជានិងសមាគមអ្នកអភិវឌ្ឍលំនៅឋានកម្ពុជានារសៀថ្ងៃទី2ខែសីហាឆ្នាំ2024សម្ដេចធិបតីហ៊ុនម៉ាណែតបានចោទសួរជាសំណួរយ៉ាងដូចនេះថាចំពោះអ្នកក្រុមទី2គឺក្រុមអ្នកចង់ឆ្លៀតឱកាសយកអារម្មណ៍របស់ប្រជាពលរដ្ឋដើម្បីរុញបន្ថែមធ្វើសកម្មភាពបន្ថែមមិនត្រឹមតែធ្វើការបញ្ចេញមតិនោះទេប៉ុន្តែឈានទៅដល់ការប្រមូលផ្តុំកម្លាំងធ្វើបាតកម្មបាទបាទយករូបមន្តបង់ក្លាដេសថ្ងៃមុនឃើញក្រុមមួយដែលខាងសន្តិសុខគាត់បាញ់មកឲ្យនៅក្នុងក្រុមសិតតែសុខចិត្តស្លាប់ដល់ម៉ោងត្រូវតែងើបឈើដុតសិតតែស្ម័គ្រស្លាប់រូបមន្តនៅបង់ក្លាដេសដែលកំពុងដុតប្រទេសមិនទាន់ឈប់ផុតទេចង់រុញសភាពការនេះទៅណាតើចង់បានអីកុំយកស្មារតីព្រួយបារម្ភរឿងជាតិរបស់ប្រជាពលរដ្ឋ 99.8% ហើយរុញគាត់ចូលទៅក្នុងសកម្មភាពដែលធ្វើឲ្យខាតទាំងអស់គ្នា 99.8% នេះមិនមែន 99.8% ទូទាំងប្រទេសទេខ្ញុំនិយាយក្នុងចំណោមអ្នកដែលបញ្ចេញអារម្មណ៍មិនទាន់កក់ក្ដៅជាមួយនឹងគម្រោងនេះក្នុងចំណោមនឹងអ្នក 99% នេះឯងនៅក្នុងអ្នកដែលមិនគាំទ្រអ្នកដែលនៅប្រជាប្រជាពលរដ្ឋជាច្រើនទូទាំងប្រទេសបានយល់ទៅហើយសម្ដេចតេជោចេញមកបញ្យល់ទៅហើយសើអ្នកមួយចំនួនជាងក្នុងចំណោមប្រជាពលរដ្ឋដែលនៅព្រួយបារម្ភនេះកុំរុញសភាពការតើអស់លោកមានដឹងទេស្អីទៅដែលកើតនៅបង់ក្លាដេសអស់លោកចង់បង្កើតបែបនេះតើអស់លោកមានសួរប្រជាពលរដ្ឋ2លានអ្នកនៅភ្នំពេញទេចង់បានអត់តើអ្នកដែលរុញសភាពការនេះនៅបង់ក្លាដេសមានសួរអ្នក10លានអ្នកដែលរស់នៅទីក្រុងដាកាទេថាតើគេចង់ឲ្យមានសភាពការបែបនេះដែលរាល់ថ្ងៃដុតរាល់ថ្ងៃនេះអត់មានពីណាហ៊ានទៅទេសចរឡើងទៅគេពិបាកអស់នៅមានសួរគេទេ
មានសួរគ្រួសាររបស់អ្នកដែលជាង200អ្នកដែលស្លាប់ទេបាតកម្មចេញពីអហិង្សាតែប្រែក្លាយទៅជាហិង្សាស្លាប់ជាង200អ្នកដែលប្រហែលជា2 3អាទិត្យមុនអ្នកទាំងអស់នឹងនៅជាមួយគ្រួសារសោះតើចង់ឲ្យប្រមាណអ្នកនៅភ្នំពេញទៅបែបនេះសួរអ្នកប្រជាប្រដ្ឋនៅភ្នំពេញតើចង់ឲ្យរូបភាពដោយ2013ដែលបាតកម្មរាល់ថ្ងៃដុតនៅភ្នំពេញកើតមាននៅភ្នំពេញទៀតទេដោយសារប្រធានបទនេះដោយសារការព្រួយបារម្ភនេះប្រជាពលរដ្ឋខ្ញុំជឿថាប្រជាពលរដ្ឋធម្មតាទាំងអ្នកមានការព្រួយបារម្ភមិនគ្រប់គ្រងគម្រោងគេមិនចង់ឲ្យប្រទេសដុតទេហើយនៅបង់ក្លាដេសមើលចុះមិនទាន់ចប់ផងដំបូងឡើយចាប់ផ្ដើមពីប្រធានបទចង់សុំដកអាកូតាដល់ឥឡូវតឡាការកំពុងដកហើយអាកូតានឹងឥឡូវគាត់ទៅចាត់បកម្មនាំគ្នាបាតកម្មរឿងផ្សេងសួរថាទៅមុខអាចមានហិង្សាឡើងវិញអត់យើងមិនដឹងទេតែខ្ញុំមិនចង់ឲ្យស្ថានភាពបែបនេះកើតមាននៅកម្ពុជាចាំក្នុងនាមរាជរដ្ឋាភិបាលថ្ងៃនេះមានទូតផងបើសិនជារាជរដ្ឋាភិបាលចាត់វិធានការមិនឲ្យអ្នកដែលប៉ុនប៉ងធ្វើសកម្មភាពបែបនេះតាមរយៈការអនុវត្តច្បាប់ទៅលើអ្នកប៉ុនប៉ងដុតប្រទេសរុញបាតកម្មនៅកម្ពុជាឲ្យទៅដូចនៅបង់ក្លាដេសសូមកុំចោទរដ្ឋាភិបាលថាផ្ដាច់ការយើងគ្មានអីក្រៅពីការពារមិនឲ្យអស្ថិរភាពកើតមាននៅក្នុងប្រទេសកម្ពុជាជាពិសេសនៅទីក្រុងភ្នំពេញនេះទេផងទេมันអាចឲ្យអ្នកទាំងអស់គ្នារាប់លានអ្នកជាជនរងគ្រោះនៃការចាប់ផ្ដើមរបស់មនុស្សមកក្រាបដូចបាតកម្មនឹកដាការបានកើតលាងដោយសារមនុស្សមួយចំនួនតូចទេប៉ុន្តែដោយស្លាប់និងរបួសរាប់ពាន់អ្នកស្លាប់ជាង200អ្នកតើប៉ះពាល់សេដ្ឋកិច្ចប្រមាណសួរតទេសចរដែលរៀបជីកប៉ាហោះទៅលេងនៅទីក្រុងដាការនៅបង់ក្លាដេសប្រមាណអ្នកដែលលុបទស្សនកិច្ចទៅនោះសួរតវិនិយោគប្រមាណដែលកំពុងតែប្រួយបារម្ភពីស្ថានភាពលំនឹងនៅទីនោះតើវាប៉ះពាល់រាប់លានអ្នកទៀតទេហើយដូចនេះហើយនៅកម្ពុជាយើងមិនអាចឲ្យស្ថានភាពបែបនេះហើយកម្ពុជាធ្លាប់ឆ្លងកាត់ហើយទីក្រុងភ្នំពេញធ្លាប់ភ្លក់រសជាតិហើយការធ្វើបាតកម្មឈានទៅដល់ហិង្សានិងភាពអនាធិបតេយ្យធ្វើឲ្យប៉ះពាល់អាជីវកម្មបងប្អូនបែបណាឥឡូវសេដ្ឋកិច្ចយើងមិនទាន់ងើបឡើងវិញស្រួលបើសិនជាថែមអានឹងមួយទៀតតើកាពះបងប្អូនប្រជាពលរដ្ឋរបស់យើងមិនថាតែអង្គការនៅទីនេះសំបីតែប្រជាពលរដ្ឋដែលគាត់លក់ដូររត់ pass up ក៏នឹងត្រូវប៉ះពាល់ដែរអញ្ចឹងរាជរដ្ឋាភិបាលត្រូវតែការពារបង្ការមិនឲ្យស្ថានភាពនេះបើកើតឡើងដើម្បីការពារប្រជាពលរដ្ឋការពារជីវភាពរស់នៅរបស់ប្រជាពលរដ្ឋអ្នកក្រប្រពេញមុនគេអញ្ចឹងអ្នកប្រភេទទី2នេះសូមគុំសាកល្បងបំផុសគ្នាធ្វើចងរងគ្រូបសិទ្ធិកណ្ដាប់ដៃចង់ប្រមូលគ្នាសិទ្ធិអ្នកស្ម័គ្រស្លាប់កុំពួកខ្ញុំមើលអ្នកដែលស្លាប់នៅក្នុង200អ្នកជាងនៅបង់ក្លាដេសប្រហែលជាអ្នកដែលប្រដូចដាំបាតកម្មមិនសិទ្ធិអ្នកប្រដូចបានបាតកម្មទេអ្នកដែលចូលរួមអ្នកដែលគេអស់ទាញទៅអ្នកដែលអត់ដឹងអីសោះខ្លះទាំងសមាជិកទាំងអីបោកចូលគ្នា
តែប៉ះពាល់ធំបំផុតគឺប៉ះពាល់សេដ្ឋកិច្ចជាតិនិងសង្គមនិងរូបភាពប្រទេសអញ្ចឹងតែអាយដាមដែលលោកអ្នកអញ្ញាលីអង្ខាត់បានប្រកាសមិញគឺថាយើងត្រូវរួមគ្នាថែរក្សាសន្តិភាពស្ថិរភាពកុំឲ្យស្ថានភាពបែបនេះកើតអញ្ចឹងកុំឆ្លៀតយកឱកាសនៃបញ្ហាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋជាច្រើននៅក្នុងចំណោមអ្នកដែលព្រួយបារម្ភពិតប្រាកដពីរឿងនេះប្រជាជនជាច្រើនគាត់បានយល់ហើយប៉ុន្តែនៅមានអ្នកខ្លះមិនទាន់យល់ហើយក្នុងចំណោមអ្នកមិនទាន់យល់នេះជាង 99% គាត់ព្រួយបារម្ភដោយស្មារតីស្រឡាញ់ជាតិទេគាត់តវ៉ាបច្ចេកមតិតែគ្មានចេតនាដុតប្រទេសរុញឲ្យជ្រុលនោះទេអញ្ចឹងខ្ញុំសូមឲ្យបងប្អូនទាំងអស់បន្តចូលរួមបច្ចេកមតិរបស់ខ្លួនប៉ុន្តែថែរក្សានៅអភិក្រមរបស់ខ្លួនថែរក្សានៅការបច្ចេកមតិកុំឲ្យចូលរួមនៅក្នុងសកម្មភាពអីដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមហើយកុំឲ្យដូចមានស្ថានភាពនៅប្រទេសបង់ក្លាដេសដែលកំពុងកើតឡើងនៅទីក្រុងភ្នំពេញនៅក្នុងពេលនេះបាទនេះគឺជាអ្វីដែលសូមឲ្យអំពាវនាវឲ្យបងប្អូនទាំងអស់សិទ្ធិបងប្អូនបច្ចេកមតិទៅអត់បញ្ហាយើងចែកចែកគ្នាជាសិទ្ធិរបស់យើងកុំបំភ្លៃកុំនាំដុតនៅក្នុងចេតនាផ្សេងជាមួយគ្នានេះសម្ដេចថបតីហ៊ុនម៉ាណែតបានចោទសួរថាអ្នកបញ្ឆេះកំហឹងរហូតមានបាតកម្មមានបានសួរទៅកាន់គ្រួសារជនរងគ្រោះជាង200នាក់ដែលបានស្លាប់នៅអំពើហិង្សាឬទេខណៈមុនមានបាតកម្មពួកគាត់បានរស់នៅជុំគ្នាក្រុមគ្រួសារសប្បាយរីករាយត្រង់ចំណុចនេះសម្ដេចចោទសួរទៅជនមួយចំនួនថាតើចង់ឲ្យប្រជាពលរដ្ឋនៅភ្នំពេញធ្លាក់ខ្លួនខ្លាយជាជនរងគ្រោះដោយសារទង្វើរបស់ខ្លួនហើយមានសួរទៅប្រជាពលរដ្ឋនៅរាជធានីភ្នំពេញចង់ឃើញរាជធានីភ្នំពេញដោយកាលពីកំឡុងឆ្នាំ2013ធ្វើបាតកម្មរាល់ថ្ងៃកើតមាននៅភ្នំពេញទៀតទេដោយសារប្រធានបទក្នុងនៃចេតនាអាក្រក់បំផុសរឿងតំបន់អភិវឌ្ឍត្រីកោណ CLV នេះសម្ដេចថបដីបានសង្កេតឃើញថាអ្នកប្រឆាំងគម្រោងអភិវឌ្ឍតំបន់ត្រីកោណមាន3ក្រុមគឺក្រុមដឹងគ្រប់រឿងដែលផ្សាយព័ត៌មានមិនពិតក្រុមបំផុសឲ្យចលាចលយកចំណេញផ្នែកនយោបាយដែលក្រុមទាំងពីរនេះមានប្រហែល 0.2% នៃក្រុមប្រឆាំងនិង 99.8% ទៀតជាអ្នកប្រួយបារម្ភពិតប្រាកដសម្ដេចថបដីហ៊ុនម៉ាណែតបានបញ្ជាក់ថាសម្ដេចគ្រប់គ្រងការបញ្ចេញមតិស្មារតីស្នេហាគិតគូរខ្វល់ខ្វាយរឿងជាតិប៉ុន្តែសូមឆ្វេងយល់ឲ្យគ្រប់ជ្រុងជ្រោយនិងកុំបង្កឲ្យមានភាពចលាចលបាត់ស្ថិរភាពក្នុងប្រទេសសម្ដេចថបដីហ៊ុនម៉ាណែតបានស្នើកុំឲ្យយករឿង CLV បង្កជាបញ្ហាបាតកម្មរហូតបណ្ដាលឲ្យកើតមានបញ្ហាអសន្តិសុខអស្ថិរភាពប៉ះពាល់សេដ្ឋកិច្ចរបស់ប្រទេសក៏បញ្ជាក់ឲ្យដឹងថាតំបន់ត្រីកោណអភិវឌ្ឍ CLV បានបង្កើតឡើងនៅឆ្នាំ1999ដែលសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ដួចផ្ដើមគឺត្រីវិស័យនៃការនាំផ្លូវមួយដើម្បីប្រែក្លាយតំបន់ព្រំដែនទៅជាតំបន់អភិវឌ្ឍនិងសុខដុមនីយកម្មនៃការតភ្ជាប់ប្រជាជននិងប្រជាជននៃប្រទេសទាំងបីនៅលើដងវិថីនៃសន្តិភាពសន្តិសហវិជ្ជមាននិងវិបលភាពរួមគ្នាតំបន់អភិវឌ្ឍត្រីកោណនៃប្រទេសទាំង3មានចំនួន13ខេត្តប្រទេសវៀតណាមមានចំនួន5ខេត្ត
ប្រទេសឡាវមានចំនួន4ខេត្តនិងព្រះរាជាណាចក្រកម្ពុជាមាន4ខេត្តដូចជាខេត្តរតនគិរីខេត្តមណ្ឌលគិរីខេត្តក្រចេះនិងខេត្តស្ទឹងត្រែងតំបន់អភិវឌ្ឍន៍ត្រីកោណនៃប្រទេសទាំង3ជាតំបន់ដែលប្រកបដោយសក្តានុពលមានធនធានធម្មជាតិនិងជីវៈចម្រុះជាច្រើនវិស័យតំបន់អភិវឌ្ឍន៍ត្រីកោណ CLV ដើរតួនាទីយុទ្ធសាស្ត្រជាកត្តាជំរុញឲ្យមានការផ្លាស់ប្ដូរក្នុងការតភ្ជាប់តំបន់របស់យើងឲ្យទៅជាមជ្ឈមណ្ឌលសេដ្ឋកិច្ចដ៏រស់រវើកដែលអាចទាក់ទាញវិនិយោគគាំទ្រដល់បណ្ដាញផលិតកម្មនិងខ្សែច្រវាក់ផ្គត់ផ្គង់នៅក្នុងមហាអនុតំបន់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា